Yo, welcome to my channel Lia Gaming Y Team ដល់ទៀតបាទថ្ងៃនេះដែរខ្ញុំមកប្រាប់ពីវិធី Minecraft episode 2ចឹងណាOK ណាមុនចូលដល់វីដេអូរបស់ខ្ញុំអ្នកនរគ្នាកុំភ្លេចជួយចុច like ចុច subscribe និងសញ្ញារូបកណ្ដឹងអ្នកមួយផងដើម្បីឈានទៅ100 subscribe ឆាប់ឆាប់OK 100 subscribe គឺច្រើនខ្លាំងមែនទែន OK នេះជា skin ថ្មីរបស់ខ្ញុំចឹងណាOK កុំឲ្យពន្យារពេលយូរចឹងយើងចូលទៅក្នុងវីដេអូយើងទាំងអស់គ្នាOK តោះមកប្រាប់ពីកន្លែងវីដេអូចឹងណានេះយើងអូសមកដល់ក្រោមមកយើងឃើញកន្លែងពាក្យថា hit ហើយហ្នឹងហើយអ្នកគ្នាបិទអ្នកគ្នានឹងឃើញថាចាំតិចអ្នកគ្នាឃើញដៃធម្មតាគឺយើងលេងធម្មតាចឹងហើយប៉ុន្តែបើអ្នកនរគ្នាបើកវាវិញអ្នកនរគ្នានឹងអត់ឃើញនៅទេOK អ្នកនរគ្នាមើលអត់ឃើញដៃទេOK មន់នេះទៅឡើងមកស្អីOK យើងទៅបើកវាវិញយើងលេងធម្មតាយើងបើកវាទៅសម្រាប់យើងនេះចង់ឃើញដៃចឹងណាOK កន្លែងហ្នឹងលេងខ្ញុំអត់សូវមានអីនិយាយទេហើយនេះជាវីដេអូប្រៀបធៀបទាំងពីរកន្លែងទី2នេះ Hit People Doll គឺអារូបនៅគៀនគៀនហ្នឹងអ្នកគ្នាចាំមើលអានេះពេលយើងបើកវាពេលយើងបើកគឺយើងអត់ឃើញអារូបអីហ្នឹងនៅចាប់កន្លែង screen នៅចិត្ត corner ហ្នឹងយើងទេOK បើសិនជាអ្នកនរគ្នាបិទអ្នកនរគ្នានឹងឃើញអារូបហ្នឹងហើយនេះជាវីដេអូប្រៀបធៀប OK អ្នកនរគ្នាអាចមើលបានសំទោសបើមានកន្លែងនេះគឺអត់មានអីនិយាយច្រើនទេគឺកន្លែងឈិតHUD នេះមិនដឹងស្អី hot ឬមិនអ្នកអ្នកគ្នាមើលបានវីដេអូប្រៀបធៀប OK អ្នកនរគ្នាអាចធ្វើតាមខ្ញុំបានបើសិនជាអ្នកនរគ្នាចង់ធ្វើវីដេអូឬមួយក៏អត់ចង់ឃើញកន្លែងនេះគឺជារឿងធម្មតាខ្ញុំធ្លាប់ធ្វើក្នុងវីដេអូមុនហើយអ្នកនរគ្នាបានមើលវីដេអូមុនគឺអ្នកនរគ្នាបានដឹងហើយ OK នៅពេលដែលយើងដាក់ Bukkit ចុះទៅគឺវាចេះវា Minecraft ចឹងណា Minecraft វាគឺវាចេញបែបហ្នឹង OK នេះគឺជាវីដេអូប្រៀបធៀបបើសិនជាយើងបើក Classic គឺយើងឃើញធម្មតាឃើញបេះដូងនៅក្រោមធម្មតាចឹងណាហើយបើយើងបើក Bukkit គឺបេះដូងនៅលើអញ្ចឹងទៅOK ខ្ញុំអត់មាននិយាយច្រើនទេកន្លែងហ្នឹងគឺអញ្ចឹង OK យើងដោះ segment C មួយ yeah បើអាកន្លែងនេះវិញគឺយើងបើកកុំឲ្យឃើញឈ្មោះគេបើសិនជាយើងលេងជាមួយគ្នាចឹងទៅគឺយើងអត់ឃើញឈ្មោះគេនៅលើក្បាលអាហ្នឹងគឺបើយើងបិទខ្លួនឯងយើងឃើញតែអត់បើគេបើកគេឃើញតែដែរហ្នឹងគឺអត់ប្រយោជន៍បើកន្លែងនេះវិញគឺមានប្រយោជន៍ខ្លាំងមែនតើយើងបិទវាដល់30ចិត្តទៅគឺអ្នកនរគ្នាឃើញក្បាលយើងពិតជាធំខ្លាំងមែនតើOK ឃើញអត់ឃើញវាធំឃើញវា screen ធំចឹងណាហើយក៏វាថាវាពិបាកលេងខ្លះដែរគឺវាពិបាកសេរីតាមកាមេរ៉ាយើងខ្លាំងមែនតើយើងក៏ចូលវាម្ដងទៀតយើងបើកវាឲ្យពេញមកក៏វាល្អដែរវាជួយស្រួលកាមេរ៉ាទូរស័ព្ទយើងឲ្យមើលបានឆ្ងាយខ្លះផង OK ឃើញអត់ឃើញរូបរាងយើងពេលបើកកាមេរ៉ាពីមុខចឹងទៅក៏វារាងតូចដែរ OK system អូស៊ីអត់កាត់ទេOK អ្នកនរគ្នាចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាសូមជួយ like ជួយ subscribe សញ្ញារូបកណ្ដឹងក៏មកម្នាក់មួយផងបើសិនជាចង់សួរពីអីក៏សួរបាននៅក្នុង comment មួយហ្នឹង OK អ្នកនរគ្នា bye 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 អ្នកនរគ្នាOK អត់ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯង bye bye អ្នកនរគ្នាជួបគ្នាវីដេអូក្រោយវីដេអូក្រោយនឹងមានអ្វីដែលប្រាប់អ្នកនរគ្នាថ្មីទៀតគឺខ្ញុំនឹងប្រាប់OK bye bye។